បាទសួស្តីពុកម៉ែបងប្អូនគ្នាថ្ងៃនេះជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយថ្ងៃនេះខ្ញុំមកប្រាប់ពុកម៉ែបងប្អូនគ្នារបៀបមើលដែលយើងវាយ Google Map បាទទៅខេត្តឬក៏មកពីខេត្តមកភ្នំពេញណាអញ្ចឹងនៅពេលយើងជិះតាមផ្លូវឧទាហរណ៍បាទឡានយើងចិត្តអស់សាំងឬក៏យើងអឈឺបាត់ជើងបាត់ដៃអញ្ចឹងណាយើងចង់ចូលបន្ទប់ទឹកអញ្ចឹងថាវាចិត្តដល់នៅយើងត្រូវមើលបែបណាដើម្បីឃើញថាមានក្រាស់សាំងអញ្ចឹងអញ្ចឹងជាដំបូងពុកម៉ែបងប្អូនគ្នាចូលមកកន្លែងយើងកន្លែង map យើងណាចឹងយើងចុចកន្លែង map នោះមកកន្លែងខ្ញុំឧទាហរណ៍ខ្ញុំវាយទៅខាងផ្សារអីអនសានសុកទៅបាទបន្ទាប់មកយើងចូលកន្លែងយើងដើម្បីឆ្ពោះទៅបាទដល់មកចុច start. Head north on យើងដៅ Okna map Trihang Street, អញ្ចឹង 2011. យើងចូលមកកន្លែងនេះបងប្អូនគ្នានេះឧទាហរណ៍យើងអានេះខ្ញុំដើរទៅខាងសែនសុកអញ្ចឹងយើងចង់ដឹងថាមានក្រាស់សាំងចិត្តដល់ក្រាស់សាំងនៅអញ្ចឹងយើងចូលមកកន្លែងសយនេះបាទនេះបន្តបន្តមកទៀតបងប្អូននឹងឃើញហើយគេដាក់ថា gas station និង restaurant coffee shop អីចឹងទៅអញ្ចឹងបងប្អូនគ្នាគ្រាន់តែចុចលើហ្នឹងមកឧទាហរណ៍បងប្អូនចង់ចូលក្រាស់សាំងអញ្ចឹងចុចលើហ្នឹងមកបាទវានឹងបញ្ជាក់ប្រាប់ឲ្យថានៅម្ដុំហ្នឹងមានក្រាស់សាំងប៉ុន្មានប៉ុន្មានអញ្ចឹងវាប្រាប់នៅលើហ្នឹងហើយបាទបន្ទាប់មកបងប្អូនគ្នាឃើញមើលនៅលើហ្នឹងឃើញហើយអញ្ចឹងយើងចង់ទៅក្រាស់សាំងឧទាហរណ៍នេះយើងដៅលើហ្នឹងមកបន្ទាប់មកយើងចុច add មកបាទបន្ទាប់មកយើង5នាទីទេយើងទៅដល់កន្លែងក្រាស់សាំងហ្នឹងហើយអញ្ចឹងវីដេអូគឺមានប៉ុណ្្នឹងទេបងប្អូនគ្នាជួបខ្ញុំនៅវីដេអូក្រោយទៀតអរគុណសូមជម្រាបលា។